ឥឡូវលាហើយម៉ូណាកូចេញដំណើរទៅផ្ទះវិញហើយម៉ោងកើតឡើងមកកណ្ដោហើយកើតថែមួយម៉ោងទៀតអូម៉ោងកើតថែមួយម៉ោងដាក់ពីនោះមកតាម៉ោង2ទៀត10ជើងឥឡូវមកដល់នេះគឺតែម៉ោង2:48មក3ផកក៏នេះកន្លែងបងលុយតែផ្លូវទៅណាទៅបុកដូរវិញហើយ